បាទសម្រាប់សួរលោកគ្រូសម្រាប់សួរបងប្អូនទាំងអស់ថ្ងៃនេះជាថ្ងៃទី4ខែឧសភាឆ្នាំ2021ខ្ញុំបាទឧបវិសាសូមធ្វើការបង្ហាញនៅរំហាត់មេរៀន CSR 301បាននិយាយពី webcam AI ផ្នែករបស់ webcam ក្នុងការតម្រូវគឺខ្ញុំបង្កើត app ពីរគឺមាន app master និង app slave ហើយក្នុង app master យើងអាច save តំណែងបាន5មុខអញ្ចឹងហើយ slave វាទាញserver មកបង្ហាញណាអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញនៅ webmaster ជាលើកដំបូងសិនបងប្អូនឃើញនេះគឺជា form ខ្ញុំបង្កើតវាមាន product ID barcode product name unit price និង packing size តាមការតម្រូវហើយខ្ញុំនឹងរត់ program ឲ្យខ្ញុំបញ្ចូលតំណែង5មុខហើយខ្ញុំមានជា barcode អីអញ្ចឹងក្នុងហ្នឹងហើយយើងដាក់ឈ្មោះដាក់អីវាគឺតំណែងមែនតើអញ្ចឹងចាប់ផ្ដើមរត់បាទ programតែនេះខ្ញុំ form ខ្ញុំបង្កើតមកវាមានប៉ុណ្ណឹងណាមាន button create master file នេះពេលយើងឃើញពេលដែល form ចាប់ដើមរត់គឺ button នេះវាអត់ in វាអត់ដើរទេវាងាប់ចឹងនិយាយហ្នឹងចឹងយើងកុំឲ្យវាដើរដោយសារថាខ្លាចវា crash ដោយសារយើងទប់វាកុំឲ្យវា crash ចឹងកុំឲ្យវាចុចបានយើងចុចទៅក៏អត់មានអីដោយសារវាងាប់ចឹងដល់ពេលណាយើងចុចទៅលើ form ហ្នឹងដើម្បីបញ្ចូលបាន button នេះវាបើកឲ្យដើរចុចអញ្ចឹងអូខេសំបីឥឡូវយើងមកចូលមែនយើងចុចបើកមែនសំបីយើងអត់បញ្ចូលយើងបើកសំស័កចុចទៅទៅវាត្រូវប្រាប់មានសេកតាអត់មានអីទេ table នេះគឺទៅទេអញ្ចឹងឲ្យបញ្ចូលតំណែងសិនបានយើងចុចអានឹង save បានអូខេយើងខ្ញុំបញ្ចូលចាប់ដាក់បញ្ចូលតំណែងទី1មាន ID យើងដាក់លេខ1ហ្នឹងទៅ barcode វាមាន barcode មែនតើ9 10 16 53 23ហើយតំណែងខ្ញុំនេះគឺជាទឹកដោះគោអញ្ចឹងខ្ញុំដាក់លេmilk ចង់ដាក់ច្រឡំលេជាភាសាបារាំង unit price យើងដាក់ថា2 euro អញ្ចឹងសោះ packing size វា1 លីត្រ10 មីលីលីត្រតំណែងទី2ជាប្រេងឆា2 359 67 10គុណ48 10 40ប្រេងឆាយ៉ាងថាម៉េចអូលយ៉ាងដែរ cooking oil ថា1យូរ៉ូចុះ1ហ្នឹងតម្លៃទំហំវាគឺ1លីត្រដែរចំណុះវាទី3គឺគោ3 03 710 081 084 105ហើយជាទីសូម្បីតែម៉ាយអូមកយកជាមិនដែរអូណា3 15 43 42 49ជាសោះពីយកមកលើកប្រាំឡើងគឺ3 35 60 01 12វាជាពេលហើយគុកគីងអូណានឹងប្រាំឡើងមួយបីបីអូខេអញ្ចឹងនៅពេលដែលបញ្ចូលតំណែងក្នុងនឹងហើយគឺយើងខ្ញុំអាច save ជា list បានជា file json ខ្ញុំប្រើ json ខ្ញុំអត់ប្រើ html ទេហើយវាក៏ save ទៅ server FTP direct ដែរអញ្ចឹងខ្ញុំបើកខ្ញុំ save button អូខេវាដាក់ថា your master list create source of query and will be upload to server directly បានន័យថាបង្កើតជា json ក្នុង local ហើយវារុញទៅ FTP ផ្ទាល់ខ្លួនឯងយើងមិនអាច upload ដៃចុច okay អញ្ចឹង okay នេះវាមក message មួយទៀតវាប្រាប់ថា the content of the file upload successfully បានន័យថាទី1យើងបង្កើត json local ហើយ local ហើយវារុញទៅ ftp ឲ្យអញ្ចឹងមាន message 2ទី1វាប្រាប់ថា save ហើយរុញឥឡូវវារុញទៅ ftp បានជោគជ័យយើងដាក់ថា content of file upload successfully អញ្ចឹងបានថាយើងរុញទៅ server បាត់ហើយអូខេអញ្ចឹងខ្ញុំបញ្ឈប់ form ទៅវិញហើយយើងទៅមើលតើវាឃើញនៅក្នុង server មែនទេនៅនេះវាខ្មែរសុខា US Visal U ដូចជា CSL 301ហ្នឹង301នេះ slash data ដូចមានសំណងជា master list json ទាំង file ខ្ញុំ save គឺដាក់ឈ្មោះវាថា master list json អូខេខ្ញុំធម្មតាវាត្រូវបង្ហាញនេះណាតំណែងដែលយើងបញ្ចូលមិញហ្នឹងយើងឃើញហើយគឺ product detail វាមាន ID លេខ1វាមានយើងមើលឃើញមិញចឹកទឹកដោះគោតម្លៃតំណែង ID លេខ2គឺ cooking oil ប្រេងឆាតំណែង milliliter ទី3គឺទឹកស៊ីអ៊ីវយើងឃើញមិញហ្នឹងយាយ3 packing size 1 លីត្រហើយទី4 score ដូចគ្នាយើងខ្ញុំបញ្ចូលមិញហើយខ្ញុំទម្ងន់750ក្រាមទី5គឺ
ប្រេងឆាទៀតទំនន3លីត្រណាគឺដូចអ្វីដែលខ្ញុំបញ្ចូលវិញក្នុងដំបងបងប្អូនគ្នាអ្នកគ្នាណាអញ្ចឹងmaster up គឺយើងបង្កើតបញ្ចូលក្នុងនឹងហើយបញ្ចូលទំនិញរុញទៅ server គឺបានជោគជ័យអញ្ចឹងយើងសឹងទៅឆែកជាក្នុង local ក៏បានតែមិនបាច់ក៏បានធម្មតាវា save ជា local ហើយវារុញទៅ server ទៀតអញ្ចឹងការ save មក local ហ្នឹងវាមិនជាតម្រូវតែខ្ញុំធ្វើពីជំហាននឹងខ្ញុំ save ក្នុងទឹកខ្ញុំ local ខ្ញុំហើយបើខ្ញុំរុញទៅ server អញ្ចឹងវាជា2តង់ខ្ញុំមិនដឹងបើជាងបញ្ហា server យើងមាន file នៅ local យ៉ាងមួយអញ្ចឹងណាអូខេអញ្ចឹងការបង្ហាញទំនិញ master up គឺចប់តែប៉ុណ្្នឹងហើយខ្ញុំសូមបង្ហាញទៅ slew ម្ដងយើង slew យើងហើយខ្ញុំសូមបញ្ជូនបងប្អូនពី UI វាបន្តិចទៅហើយយើងរត់ទៅអស់គ្នាមើលអូខេនេះរត់ហើយមិនដំបងវា UI នេះនេះគឺនេះជា slew របស់ខ្ញុំជា app slew ទី1គឺយើងបញ្ចូល URL នៅកន្លែងនេះក្លោននេះហើយវាមាន button check for master list update ហើយនឹង connect webcam barcode zone here គឺកន្លែងនេះគឺយើងបញ្ចូល URL យើងដែលខ្ញុំបង្ហាញមិញហ្នឹងហើយនេះ check for master list ហ្នឹងគឺបើណាពេលយើងវាយបញ្ចូល URL ហើយយើងចុចទៅវាទាញ server ពី JSON ពី server ហ្នឹងមកបង្ហាញហើយពេលណាទាញបានគឺបង្ហាញនៅកន្លែងនេះ list of product from master list prime នេះខាងស្ដាំនេះកន្លែងនេះគឺ button connect webcam ដើម្បីវា webcam scan barcode barcode show here នេះពេលណា webcam វា save មកវាមានទំនិញចាប់បាន barcode គឺវាបង្ហាញនៅហ្នឹងអញ្ចឹងណាហើយពេលណា scan បានហើយបើមាន product ដែលយើង scan ហ្នឹងវាមានក្នុង list JSON master list ដែលមិញហ្នឹងគឺវាបង្ហាញនៅនេះហើយវាហើយ play sound មួយគឺបង្ហាញវាចេញសំឡេងមួយប្រាប់ថាអូខេវារកឃើញអញ្ចឹងណាហើយកន្លែង webcam image ហ្នឹងគឺយើង scan webcam វាចេញនៅហ្នឹងអូខេអញ្ចឹងយើងខ្ញុំសូមបង្ហាញបង្កើតឬមួយក៏យើងវាយប្រទេសផ្ដាស់មិនជា address correct របស់ URL គឺវា load ប្រាប់ដែរនេះមិនអញ្ចឹងធម្មតាវាត្រូវអាទី1វាត្រូវ load ដែរប៉ុន្តែអត់ឃើញវា load អញ្ចឹងបាទខ្ញុំ comment ឬក៏អីខ្ញុំមិនខ្ញុំទៅមើលកូដទីអត់អីទេប៉ុន្តែគឺថាបើសិនយើងវាយ address ប្រទេសផ្ដាស់គឺវាចេញអញ្ចឹងតែ unit hot key correct ឲ្យវាយត្រឹមត្រូវមកអញ្ចឹងខ្ញុំទៅដាក់ address ត្រឹមត្រូវឲ្យវាអត្រាត្រឹមត្រូវខ្ញុំគឺអានេះ URL ហ្នឹងយើងវាយអញ្ចឹងមកហើយយើង check គឺវាទៅទាញពី server ហ្នឹងមកគឺនេះ file create server វិញណាមកមកសិនចឹងអានេះគឺខ្ញុំទាញហើយខ្ញុំ save មួយទៀតខ្ញុំទាញបានពី master list មកពី server ខ្ញុំ save ចូល local ដែរដើម្បីដូចអា slave ដូចអា master មុនអញ្ចឹងខ្ញុំ save ទុក local មិនទៀតគេលោវាមានបញ្ហាអញ្ចឹងអញ្ចឹងគាត់ថា okay មកអញ្ចឹងវារកឃើញនេះគឺអ្វីដែលវារកឃើញនេះគឺតំណែងនេះ product ឈ្មោះ meal fry ដូចអាគៀងទាញពីខាងលើមកហ្នឹងតំណែងទី2គឺមាន barcode មានឈ្មោះ cooking oil ដូចគ្នាមិញអញ្ចឹងនេះប្រេងទឹកស៊ីអ៊ីវscore ប្រេងឆាអញ្ចឹងណាតំណែងតម្លៃអញ្ចឹងមកអូខេអញ្ចឹងមកនេះថាវាទាញមក5មុខគឺដូចគ្នាបាត់ list fry list ហ្នឹងឥឡូវខ្ញុំចាប់ផ្ដើម connect webcam webcam របស់វា scan តំណែងអូខេពេលណាយើងចុចចឹងហើយវាទៅ detect webcam យើងវាមាន logitech HD នេះគឺខ្ញុំយកអាហ្នឹងព្រោះ webcam វាមិនហ្នឹងអូខេពេលនេះវាចេញមកខាងស្ដាំនេះយើងឃើញណាហើយខ្ញុំចាប់ផ្ដើមខ្ញុំមាន list តំណែងខ្ញុំនេះខ្ញុំកាត់ជា barcode ទាំងអស់4 5ហ្នឹងខ្ញុំ scan ម្ដងមួយអូខេឥឡូវខ្ញុំ scan ទឹកដោះគោសិនទឹកដោះគោនេះគឺទឹកដោះគោ1លីត្រណាអញ្ចឹងបងប្អូនចាំមើលកន្លែង barcode show here ហ្នឹងវាគួរតែមិនចេញ barcode តែយើងហើយវាទៅពេលណា scan ហើយវារត់ទៅ check ជាមួយនឹង list product ហ្នឹងហ្មងណាអូខេហ្នឹងបងប្អូនឮ ting ting ហ្នឹងគឺសំឡេងហ្នឹងវាប្រាប់ថា barcode match with product list បើថាវា scan បានហើយអា barcode យើងហ្នឹងគឺវាមាននៅក្នុងអា list ខាងលើនេះណាវាត្រូវគ្នាគឺទៅដោះគូ1លីត្រចាំមើលទៅចេញទៅដោះគូ1លីត្រហើយហ្នឹងកន្លែងហ្នឹងគួរតែអញ្ចឹងអញ្ចឹងយើងសាក់ scan មួយទៀតឥឡូវយើង scan 12បានកុំឲ្យ view ពេកឥឡូវខ្ញុំ scan score អូខេនេះវាថា product ហ្នឹងក៏ឃើញទៀតណា31 16933 barcode វាបដូរហើយបងប្អូនឃើញខាងលើនោះ
ហើយត្រូវបញ្ចេញមកខាងក្រោមហ្នឹងមីល sugar នេះ sugar នេះនឹងដូចខ្ញុំមានតើបញ្ចេញ3ដង4ដងអញ្ចឹងប៉ុន្តែមិនដឹងម៉េចខ្ញុំរកបញ្ហាអត់ឃើញតើឥឡូវយើង scan មួយទៀតឬសំឡេងឬអីច្បាស់បានទេតើដើរត្រឹមត្រូវហើយមានតើកន្លែងបន្តិចនឹងប្រហែលជាដោយសារក្នុងកូដយើងមានប្រើ event ច្រើន event បោះពីមួយទៅមួយជា thread វាមាន3 4 thread ប្រហែលខ្ញុំបញ្ហាគឺថាប្រហែលជា thread ខុសគ្នាមកខ្ញុំអត់ទាន់មានចម្លើយកន្លែងណាដែរឥឡូវខ្ញុំ scan មួយទៀតដើម្បីបងប្អូនឃើញយើងដាក់មួយទៀតអានេះវាជាបាគូត product match អញ្ចឹងជាប្រេងឆា3លីត្រអាហ្នឹងណាអូខេអឹបនេះ cooking oil តម្លៃវា5ឥឡូវយើងឆែកខាងលើនេះដឹងដូចគ្នាហ្នឹងយើងចង់ផ្ទៀងណា1472 32545នេះ cooking oil តម្លៃវា5ណាតម្លៃវា5ដូចគ្នាឥឡូវយើងឃើញថាកូដ product ដែលត្រូវនឹងគឺវាដើរត្រឹមត្រូវហើយឥឡូវយើង scan អា product ខុសម្ដងអូខេឥឡូវវាចេញត្រឹមត្រូវហើយវាមាន3329 680 1883អូខេហ្នឹង correct របស់វាអញ្ចឹងគឺវាចេញសម្លេងមកហើយមេសសេចប្រាប់ថាអត់មាន product នៅក្នុងលីសខាងលើនោះទេអញ្ចឹងឃើញថាវាដើរត្រឹមត្រូវមានបញ្ហាទូចមួយរឿង thread load 3 4ដងហ្នឹងមេសសេចវា load 4 5ដងខ្ញុំគ្រាន់តែឃើញកន្លែងហ្នឹងគឺជា bug មួយដែលខ្ញុំដាក់ក្នុង test case ដែរកន្លែងហ្នឹងគឺវា KO អូខេអញ្ចឹងការបង្ហាញ app លេខ1និង app លេខ2របស់ខ្ញុំគឺជាប់តែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់ជូនពរសុខភាពល្អអស់គ្នាសុខសប្បាយបាទជូនពរលោកគ្រូដែរសុខភាពល្អជម្រាបលានិងជួបគ្នានៅពេលក្រោយបាទ